ខួរក្បាលរបស់មនុស្សពេញវ័យមានទម្ងន់ប្រហែល 1.4 គីឡូក្រាមវាមានទម្ងន់ស្មើនឹង 2% នៃខ្លួនប្រាណនិងប្រើអុកស៊ីហ្សែនដែលប្រើប្រាស់ដោយខ្លួនប្រាណទាំងមូលកោសិកាខួរក្បាលត្រូវបានចាប់ផ្ដើមផលិត 20 ពីក្បៀស 5 មីលីម៉ែត្រលើបឿននៃការផលិតកោសិកាខួរក្បាលនៅពេលនោះគឺស្មើនឹង 5,000 កោសិកាក្នុងមួយវិនាទីនៅពេលអាយុ 12 សប្តាហ៍ការផលិតកោសិកាខួរក្បាលមានលើបឿន 2,000 កោសិកាទីរុះក្នុងផ្ទៃអាយុ 20 សប្តាហ៍កោសិកាខួរក្បាលមាន 100ពាន់លានកោសិកា 10 សប្តាហ៍មុនពេលចាប់កំណើត២ផ្ទៃម្តាយចំណងនៃកោសិកាខួរក្បាលបានកើតមានឡើងចំនួនរាប់ពាន់លាន កូម៉ាដែលមានអាយុទើបតែ5ឆ្នាំមានខួរក្បាលទំហំ96នៃទំហំខួរក្បាលមនុស្សពេញវ័យល្បឿននៃការបញ្ជូនព័ត៌មាននៃខួរក្បាលគឺស្មើនឹង 100 ម៉ែត្រក្នុងមួយវិនាទីមានធាតុគីមីបញ្ជូនព័ត៌មានចំនួន 30ប្រភេទផ្សេងៗគ្នាតែយើងត្រូវប្រើខួរក្បាលរបស់យើងឬទុកឲ្យវាបាត់បង់មនុស្សទូទៅរស់នៅក្នុងសហគមន៍សុទ្ធតែមានខួរក្បាលល្អប្រសិនបើពួកគេប្រើប្រាស់ខួរក្បាលរបស់ពួកគេឲ្យបានកាន់តែប្រសើរនោះ ពួកគេប្រកាសជាអាចរកឃើញមធ្យោបាយសម្រាប់អភិវឌ្ឍជីវិតជាក់ជាមិនខានក្នុងនាមជាអ្នកអភិវឌ្ឍតើអ្នកត្រូវធ្វើដោយម្តេចខ្លះដើម្បីជួយប្រជាជនក្នុងសហគមន៍ឲ្យចេះប្រើប្រាស់ខួរក្បាលរបស់ពួកគេបានកាន់តែប្រសើរឡើងធម្មពលនៃខួរក្បាលខួរក្បាលគឺជាប្រព័ន្ធប្រសាទមួយមានទូនាទីជាឃ្លាំងស្តុកព័ត៌មានដែលបានទទួលពីឥន្ទ្រីយ៍រំទាំង 5ហើយក៏ជាកន្លែងធ្វើការត្រិះរិះពិចារណាវិនិច្ឆ័យទៅលើរឿងរ៉ាវសពបែបយ៉ាងដែលគ្រឿងស្រូបទាំង 5 របស់យើង មានជាអាចត្រជាភ្នែកច្រមុះអណ្ដាតនិងកាយពណ៌មនុស្សមកអោយខួរក្បាលមានសមត្ថភាពស្តុកទុកនិងធ្វើការកែប្រែនៅបណ្ដាញព័ត៌មានដែលទទួលបានក្នុងបរិមាណច្រើនបំផុតលឿនបំផុតនិងគ្មានព្រំដែនកំណត់តើលោកអ្នកជឿទេថាខួរក្បាលរបស់យើងមានសមត្ថភាពលើសពីទំហំដែលវាមានទៅទៀតតាមការសិក្សាស្រាវជ្រាវជំនាញប្រធានបទខួរក្បាលរបស់បណ្ដាអ្នកវិទ្យាសាស្ត្រល្បីៗជំនាញពិភពលោកបានឲ្យដឹងថា ទោះបីជាខួរក្បាលមានទម្ងន់ត្រឹមតែ 2% នៃទម្ងន់របស់មនុស្សទាំងមូលក៏ដោយតែវាបានប្រើប្រាស់ធម្មពលប្រមាណ 20% នៃធម្មពលទាំងអស់របស់យើងម្នាក់ៗអាស្រ័យទៅលើកំហើញនៃការស្រាវជ្រាវនេះខួរក្បាលពិតជាមានសមត្ថភាពនិងធម្មពលដែលយើងមិនអាចមើលរំលងបានឡើយបើសិនជាមិនអាចមើលរំលងបានតែយើងត្រូវធ្វើដោយម្តេចដើម្បីប្រើប្រាស់ធម្មពលនៃខួរក្បាលរបស់យើងឲ្យអស់ពីលទ្ធភាពមុននឹងឆ្លើយចំពោះសំណួរនេះ ខ្ញុំសូមទាញអារម្មណ៍អ្នកទាំងអស់គ្នាមកពិចារណាស្វែងយល់អំពីតត្ថភាពមួយចំនួនដែលយើងធ្លាប់បានជួបប្រទះនៅក្នុងជីវិតប្រចាំថ្ងៃកាលពីកុមារភាពយើងទាំងអស់គ្នាសុទ្ធតែធ្លាប់បានឡើងដើមឈើជាពិសេសគឺមនុស្សប្រុសយើងដឹងថាពេលដែលយើងឡើងដើមឈើអ្វីដែលយើងត្រូវធ្វើដំបូងនោះគឺប្រើប្រាស់កម្លាំងក្នុងរាងកាយចាប់តោងមែកឈើឡើងពីគល់រហូតដល់ចុងពីមែកមួយទៅមែកមួយទៀត យើងដឹងថាការណាយើងឡើងកាន់តែខ្ពស់ទស្សនវិជ្ជាដែលយើងមើលឃើញក៏កាន់តែឆ្ងាយនិងកាន់តែស្រស់ស្អាតពីមួយដំណាក់កាលទៅមួយដំណាក់កាលចំណែកខួរក្បាលមានសភាពមិនខុសគ្នាពីការឡើងដើមឈើនោះដែរការណាយើងប្រើវាជាប្រចាំប្រើវានៅក្នុងវិធីត្រឹមត្រូវដើម្បីធ្វើការវិភាគពិចារណាលើបណ្ដាញព័ត៌មានដែលបានទទួលពីគ្រឿងស្រូបរបស់យើងនោះលទ្ធផលជាគំនិតមុននឹងឈានដល់ទង្វើក៏កាន់តែមានភាពសុក្រិតនិងត្រឹមត្រូវអាចប្រដូចទៅនឹង ទស្សនវិជ្ជាដ៏ស្រស់ត្រកាលនិងមានរយៈចម្ងាយឆ្ងាយពេលដែលយើងឡើងដើមឈើដល់ចុងឈើនោះដែរខួរក្បាលរបស់យើងម្នាក់ៗត្រូវការលំហាត់ប្រាណគឺដូចទៅនឹងសាច់ដុំអញ្ចឹងលំហាត់ប្រាណជាប្រចាំធ្វើឲ្យរាងកាយរបស់យើងមាំមួនមានភាពរហ័សរហួននិងខ្លាំងក្លាខួរក្បាលរបស់យើងប្រើកាន់តែច្រើនធ្វើយើងមានភាពវាងវៃគិតកាន់តែវែងព្រំដែននៃគំនិតរបស់យើងក៏បន្លាយកាន់តែឆ្ងាយគិតកាន់តែជ្រៅ ជំរឿនៃគំនិតនិងចំណេះដឹងរបស់យើងក៏កាន់តែស៊ីជម្រៅត្រឹមត្រូវនិងសុក្រិតដូច្នេះប្រសិនបើយើងប្រើប្រាស់ខួរក្បាលរបស់យើងឲ្យបានជាប្រចាំនិងក្នុងវិធីត្រឹមត្រូវនោះវានឹងជួយយើងឲ្យក្លាយជាអ្នកដែលមានជំនាញក្នុងការគិតនិងជួយបង្កើនសមត្ថភាពរបស់យើងក្នុងការផ្ដោតបន្ថែមទៀតប៉ុន្តែប្រសិនបើអ្នកមិនដែលប្រើប្រាស់ខួរក្បាលរបស់អ្នកទេឬក៏បង្កជាទុកទោសដល់វាដោយការប្រើប្រាស់សារធាតុគីមីគ្រោះថ្នាក់ដូចជាគ្
ធ្វើតាមតែការនិយាយហើយអើហើយអើដោយអជ័យធ្លាក់ទឹកខ្លាចមុខខ្លាចក្រោយមិនអាចធ្វើអ្វីបានត្រឹមត្រូវនិងប្រកាសប្រជានឹងគេឡើយទីបំផុតអាចនឹងធ្វើឲ្យជីវិតរបស់ខ្លួនជួបទុក្ខភ័យបាត់បង់នៅអត្តន័យនិងក្តីសង្ឃឹមឈានដល់អន្តរាយដល់ជីវិតខ្លួននិងអ្នកដែលនៅជុំវិញខ្លួនជាក់ជាមិនខានហេតុដែលហ៊ានពោលដូច្នេះព្រោះយើងគឺជាអ្វីដែលយើងគិតយើងគិតអ្វីយើងនឹងទទួលបានដូច្នោះ ដោយទស្សនៈមួយបានពោលថាអ្វីគ្រប់យ៉ាងផ្ដើមចេញពីចិត្តជាប្រធានដែលទទួលបានពីការវិភាគពិចារណារបស់ខួរក្បាលទើបឈានទៅដល់បុកផ្សំជាមួយនឹងការព្យាយាមនោះគោលដៅដែលអ្នករំពឹងចង់បាននឹងលេចចេញនៅចំពោះមុខអ្នកដោយយោងតាមពំនួលមួយនេះធម្មពលនៃខួរក្បាលពិតជាមានសារៈសំខាន់ក្នុងជីវិតរបស់យើងរាល់គ្នាធម្មពលនៃខួរក្បាលរបស់យើងកាលណាប្រើប្រាស់វាកាន់តែច្រើនវានឹងរីកសាយភាយឡើងជារឿយៗប្រៀបបានទៅនឹងការក្រឡោះឆាត់យោង ដែលធ្លាក់ពីយន្តហោះអាចជួយសង្គ្រោះគាត់ឲ្យរួចផុតពីគ្រោះភ័យបានតែយ៉ាងណាក៏ដោយចំពោះអ្នកដែលកម្រឬមិនដែលប្រើប្រាស់ខួរក្បាលសោះឆាត់យងនឹងជាប់គាំងមិនអាចក្រឡោះឲ្យរីកធំបានទីបំផុតគឺមានតែនាំទុកទោសដល់ម្ចាស់វាតែប៉ុណ្ណោះការគិតដែលគ្មានរបៀបចូលក្រឡេកទៅមើលសត្វស្រមោចបែកសំបុកពូវាចេញទៅដោយភាពរញ៉េរញ៉ៃគ្មានស្ដាប់ធ្នាប់ប្រជ្រៀតគ្នាចេញយ៉ាងវក់វី យ៉ាងណាមិញការគិតគ្មានរបៀបមានលក្ខណៈដោយស្រមោចបែកសំបុកវាគឺជាគំនិតបែកសាច់រញ៉េរញ៉ៃចេញពីខួរក្បាលដោយគ្មានស្ដាប់ធ្នាប់គ្មានទិសដៅថាឆ្ពោះទៅណាឲ្យពិតប្រាកដនោះទេវាបានត្រឹមតែរំខានដល់អារម្មណ៍តែគ្មានបានប្រយោជន៍អ្វីឡើយវាមិនអាចស្រូបទាញរបស់សំខាន់ៗឲ្យមកជីវិតបានឡើយនៅពេលតែមួយមនុស្សគិតច្រើនរហូតដល់រាប់មិនអស់គឺគិតនេះផងគិតនោះផង គិតគ្រប់ច្រកលហោឲ្យតែមានប្រឡោះចូលគឺគិតទៅដល់ភ្លៀមប្រៀបដូចជាមនុស្សម្នាក់ដើរពីដើមភូមិទៅដល់ចុងភូមិតែមិនឆ្ពោះទៅភ្លៀមភ្លៀមទេគឺចេញពីផ្ទះមួយចូលផ្ទះមួយចេញពីផ្ទះមួយចូលផ្ទះមួយការគិតដែលគ្មានរបៀបបែបនេះគ្មានអំណាចគ្មានធម្មពលនិងគ្មានប្រយោជន៍អ្វីនោះទេវាគ្រាន់តែធ្វើឲ្យសរសៃប្រសាទដំណើរការមិនដេកមិនសម្រាកមិនឈប់ធ្វើឲ្យខាតពេលវេលា នៅពេលយើងចាប់ផ្ដើមគិតគ្មានរបៀបហើយខួរក្បាលចាប់ផ្ដើមដំណើរការតាមអារម្មណ៍អនឡាញដងគ្មានប្រធានបទច្បាស់លាស់វាអូសទាញអារម្មណ៍គិតផ្ដេសផ្ដាសដែលធ្វើឲ្យយើងពិបាកនឹងហាមឃាត់ឬបញ្ឈប់ការគិតពីព្រោះការគិតរបៀបនេះតែងកើតមានឡើងដោយគ្មានសតិគឺគិតដោយភ្លេចខ្លួនការគិតដែលគ្មានរបៀបគឺជាការគិតបែកសាយគិតរបៀបនេះមិនអាចស្រូបទាញអ្វីដែលខ្លួនបានគិតនោះទេព្រោះអំណាចនៃការស្រូបទាញត្រូវបានបែកភាយទៅតាមទិសដៅជាច្
វានឹងរៀលដាលបន្តិចម្ដងទៅតាមបណ្ដាតភ្លើងរៀលដាលនោះយ៉ាងណាមិញការគិតនឹងរៀលដាលនៅការចេះដឹងកាន់តែច្រើន។